ចង់ឲ្យអ្នកទាំងគ្នាដឹងថាខ្ញុំរងថ្ងៃខ្ញុំនឹកបងប្អូនទាំងអស់គ្នានឹក fan របស់ខ្ញុំហើយនឹកអ្នកដែល comment កាលពីមុនជំរាបសួរពុកម៉ែបងប្អូននិង Face តគ្នាវល់ជួបសាជាថ្មីជំរាបច្បាស់ហ៊ុនសរានបាទបាយគ្នាអស់រយៈពេលយូរបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងសុខសប្បាយទាំងគ្នាបាទអញ្ចឹងមួយរយៈនេះគឺខ្ញុំឃើញ fan និងបងប្អូនដែលគាត់ស្គាល់ខ្ញុំកាលពី2017 18 19 20 21ហ្នឹងឯងគឺ fan របស់ខ្ញុំបាទអញ្ចឹងគឺគាត់នៅតែស្គាល់ហើយគាត់បានផុសវីដេអូខ្ញុំថាមិនក៏បាត់បងយូរមិនហត់ដែរឃើញខ្ញុំសារ live game កាលមុនល្បីមែនទែនហើយក៏អរគុណអ្នកទាំងអស់គ្នាដែលបាននៅតែចងចាំខ្ញុំបាទអញ្ចឹងខ្ញុំមិនភ្លេចទេ fan សាវខមមិនលេមួយខ្ញុំបាទនៅតែស្គាល់បាទប៉ុន្តែឥឡូវដូចជាគាត់ពងវិញពងវ័យពេញកំឡោះនឹងក្រមុំអស់ហើយអញ្ចឹងគឺខ្ញុំកាន់តែចំណាស់ទៅហើយបាទគេហៅ YouTuber សេរីចាស់ឥឡូវគឺមាន YouTuber សេរីថ្មីដែលគេ live ល្បីជាខ្ញុំជាច្រើនបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំចូលទៅមើលវីដេអូបងប្រុសមួយដែលគាត់បានផុសវីដេអូខ្ញុំដែលតាក់ទងដែលគាត់សួរសំណួរខ្ញុំថាតើបងប្រុសបាត់ទៅណាមួយរយៈធំរយៈពេល7 ឆ្នាំនេះបាទអញ្ចឹងខ្ញុំនឹងឆ្លើយសំណួរបងប្អូននៅក្នុង comment ទាំងអស់បាទវាមិនទាំងអស់គាត់ឆ្លើយពាក្យណាដែលត្រូវឆ្លើយអញ្ចឹងបាទអញ្ចឹងខ្ញុំឆ្លើយមុនដំបូងដែលបងប្រុសដែលបាននិយាយក្នុងវីដេអូនោះថាលើគាត់ទៅណាលើនៅណានៅអញ្ចឹងបាទអញ្ចឹងបច្ចុប្បន្នបងនៅកន្លែងបងដដែលហើយរាល់ថ្ងៃគឺដោយសារតែមិនបានធ្វើវីដេអូញឹកញាប់នោះដោយសារតែទី1ក្មួយរបស់បងរបស់ idol គូរបស់ខ្ញុំគឺគាត់ធំហើយចាស់ហើយគាត់អត់បាននៅជាមួយខ្ញុំទៀតទេគឺគាត់ចេញទៅធ្វើការអស់ហើយក៏រៀនចប់ហើយដូចគូខ្ញុំតែអាសាលេងហ្គេមមួយខ្ញុំហ៎អញ្ចឹងហើយក៏ខ្ញុំមិនសូវមានដៃគូលេងទៀតទេបាទទី2គឺដោយសារតែខ្ញុំរវល់ការងារបន្ថែមទៅមុខទៀតអញ្ចឹងហើយអត់សូវមានពេលហើយទី3គឺដោយសារតែខ្ញុំផុសវីដេអូប៉ុន្តែធ្លាក់ view ដោយសារតែខ្ញុំខានធ្វើវីដេអូយូរទៅក៏ធ្លាក់ view ឬមានធ្លាក់កាងគេមើលឃើញអញ្ចឹងតែវីដេអូរយៈពេលមួយខែអញ្ចឹងខ្ញុំមិនសាទម្លាក់ 3-4 វីដេអូប៉ុន្តែវាអត់ផ្ទុះអត់ឡើងអញ្ចឹងគឺខ្ញុំមានអារម្មណ៍ថាសោកស្ដាយមែនទែនដែល fan របស់ខ្ញុំគឺបាត់ពី YouTube របស់ខ្ញុំគឺខ្ញុំផុសអញ្ចឹងគេមើលបានតែ 1K 2K អញ្ចឹងទៅអញ្ចឹងកម្លាំងចិត្តរបស់ខ្ញុំគឺវាធ្លាក់តាមនឹងអញ្ចឹងហើយខ្ញុំក៏ដើរចេញពីរឿងខ្លះដើម្បីខ្ញុំស្វែងរកវីដេអូផ្សេងៗទៀតដែលខ្ញុំផុសដោយថាខ្ញុំធ្វើ content ផ្សេងទៀតណាយកពេលវេលាធ្វើ content ផ្សេងទៀតទៅគឺវាបែបហ្នឹងចម្លើយគឺដោយសារតែធ្លាក់ view អញ្ចឹងសង្ឃឹមថាបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើវីដេអូបន្ទាប់ទៀតសូមបងប្អូនទាំងអស់គ្នាចូលទៅ channel របស់ខ្ញុំមួយនេះហើយចុចសញ្ញាកណ្ដឹងទាំងអស់គ្នាដើម្បីឲ្យពេលខ្ញុំផុសទៅអ្នកទាំងអស់គ្នាបានឃើញចឹងសង្ឃឹមថា fan ទាំងអស់គ្នាដែលគាត់បង្កើត channel ថ្មី Gmail ថ្មីកុំភ្លេចជួយចុច subscribe ហើយដាក់សញ្ញាកណ្ដឹងមកដើម្បីទទួលបាននូវវីដេអូថ្មីកុំឲ្យថាបាត់អញ្ចឹងបាទអញ្ចឹងអ្នកខ្លះក៏គាត់ចុច subscribe ដែរតែដល់ពេលឆែកមើលអត់ឃើញដោយសារតែគាត់អត់បានដាក់សញ្ញាកណ្ដឹងអញ្ចឹងគឺចម្លើយគឺមានប៉ុណ្ណឹងហើយឥឡូវខ្ញុំចូលមើល comment បងប្អូន fan ដែលគាត់ comment ក្នុងវីដេអូបងប្រុសដែលវា viral មែនទែនមួយឆាត់សួរខ្ញុំពេញហ្នឹងខ្ញុំថាខ្ញុំអាចនឹងធ្វើវីដេអូហើយដោយសារតែវាអត់សូវមាន view តែនៅតែមានបងប្អូនគាត់មិនភ្លេចខ្ញុំដែរហើយខ្ញុំក៏មានអារម្មណ៍ថាមើលវីដេអូហ្នឹងហើយខ្ញុំមើល comment របស់បងប្អូនហើយមានអារម្មណ៍ថានឹកដល់អ្នកគ្នាមែនទែនបាទឥឡូវខ្ញុំមើល comment ខ្លះបាទគាត់ទៅការពារព្រំដែនអ្នកខ្លះគាត់ដឹងថាកលៈស័កពេលបច្ចុប្បន្នគឺវាមិនបាទគឺយើងត្រៀមរហូតបាទទោះយើងបានទៅមុខក៏យើងត្រៀមនៅជួរកដាលមើលជួរក្រោយគេចឹងគាត់នៅភូមិភាគ4សៀមរាបក៏ប៉ុន្តែខ្ញុំមិនមែននៅភូមិភាគ4ទេអ្នកនរគ្នា fan របស់ខ្ញុំគាត់ស្គាល់បាទស្គាល់បងចាស់បងជីដូមួយខ្ញុំអូខេគាត់ជា idol របស់ខ្ញុំបាទអរគុណច្រើនបាទនេះអ្នកខ្លះគាត់ស្គាល់ទៅគាត់ទៅសេឈ្មោះខ្ញុំច្បាស់តែម្ដងខ្ញុំឃើញវីដេអូនឹងភ្លាមខ្ញុំចាប់ដើមធ្វើវីដេអូភ្លាមដោយសារតែខ្ញុំចង់បង្ហាញពីអារម្មណ៍ដែលខ្ញុំបែកជាមួយបងប្អូនរយៈពេលជាច្រើនឆ្នាំបាទអ
បងនឹងនៅលេងតើណយនេះ fan របស់ខ្ញុំគាត់អាសាមើលខ្ញុំមានតែគាត់នៅតែ fan របស់ខ្ញុំដែលគាត់តាមដានខ្ញុំរហូតព្រោះខ្ញុំអាសាផុសរយៈពេល1ឆ្នាំនឹងខ្ញុំអាសាផុសវីដេអូនេះតែគាត់ឲ្យវាធ្លាក់ view មែនទែនធ្លាក់ view ថា view ខ្ញុំកាលមុន 100% ស្មើនឹងឥឡូវ 10% ទេ view អត់ដឹងបាត់តាណាបាទចឹងនេះមានបងប្អូនទីច្រើនខ្ញុំបាទអាន comment ដែរបាទនេះទីច្រើននេះគាត់តែនឹកខ្ញុំអីចឹងទៅបាទជុំមេបកោធ្វើវីដេអូមុនដំបូងមេបកោបាទនេះមានអ្នកខ្លះគាត់ថត screen YouTube របស់ខ្ញុំអញ្ចឹងនិយាយសរុបមកខ្ញុំចង់និយាយពីអារម្មណ៍របស់ខ្ញុំដែលចង់ឲ្យអ្នកនរគ្នាដឹងថាខ្ញុំរងថ្ងៃខ្ញុំនឹកបងប្អូនអរគ្នានឹក fan របស់ខ្ញុំហើយនឹកអ្នកដែល comment កាលពីមុននិយាយទៅដកដួលអារម្មណ៍ដែលថាពេលដែលឃើញគេបងប្អូនគាត់ផុសវីដេអូនៅក្នុងសង្គម Facebook ហើយនិង TikTok ខ្ញុំស្មានតែគេភ្លេចខ្ញុំហើយក៏ប៉ុន្តែមាន fan ខ្លះគឺគាត់ចាំខ្ញុំហើយគាត់ចង់ខ្ញុំធ្វើវីដេអូហើយមួយទៀតវីដេអូកតកតាខ្ញុំក៏ធ្វើដែរតែអត់ដឹងមិន channel ខ្ញុំបង្កើតទៅខូចchannel ធំនោះខូចហើយខ្ញុំបង្កើត channel ថ្មីទៀតវាខូច Google AdSense គេមករំខានជាពិសេសវីដេអូកតកតារបស់ខ្ញុំអញ្ចឹងខ្ញុំបង្កើត channel ថ្មីតែដូចជាផ្ទុះឡើងអត់ដឹងកាត់អី content ល្អកតកតាក៏ផ្លែងតែអត់ឡើងខ្ញុំធ្វើរយៈពេល7 ឆ្នាំតែ subscribe ឡើងតិចពេកហើយខ្ញុំក៏លុប channel នឹងចោលchannel នឹងចោលទៅបាទតកតាខ្ញុំកាលមុននោះដែលដាក់ឈ្មោះកម្មវិធីមួយពិតនោះវាខូច channel ខ្ញុំលក់គេអស់ទៅចឹងហើយគឺខ្ញុំបង្កើតថ្មីដល់ពេលបង្កើតថ្មីអត់បាត់អ្នកគ្រប់គ្រងអស់លេងអ្នកនរគ្នាបាទបើសិនជាខ្ញុំធ្វើវីដេអូបន្តអាច comment នៅខាងក្រោមខ្ញុំនឹងមើល comment របស់បងប្អូនហើយខ្ញុំនឹងមានកម្លាំងចិត្តនឹងធ្វើវីដេអូបន្តទៀតបាទចឹងសង្ឃឹមថាបងប្អូននឹង Facebook របស់ខ្ញុំពីមុននឹងមកមើលទស្សនានៅវីដេអូខ្ញុំម្ដងទៀតបាទអញ្ចឹងចង់ប្រាប់ថាខ្ញុំស្រឡាញ់អ្នកនរគ្នាខ្លាំងណាស់ហើយក៏នឹកអ្នកនរគ្នាខ្លាំងណាស់ខ្លះខ្ញុំមកពីចេញពីធ្វើការហើយខ្ញុំមកដល់ឆ្លៀតធ្វើវីដេអូកាត់រយៈពេល3 4 5ម៉ោងអញ្ចឹងអត់បានសម្រាប់ថ្ងៃអញ្ចឹងខ្ញុំកាត់ពេលថ្ងៃអញ្ចឹងកាត់វីដេអូហើយខ្ញុំទៅធ្វើការដល់ពេលមកធ្វើការហើយខ្ញុំកាត់បន្តទៀតតហើយដល់ពេលខ្ញុំផុសទៅគេមើលបន្តិចហើយប្រាក់ចំណូលក៏បានតិចកាលមុនមួយខែខ្ញុំបាន$400ទៅ$500ដល់ពេលឥឡូវមួយខែខ្ញុំបានតែ30រៀលមួយក៏20រៀលជាងតែប៉ុណ្ណោះហើយឲ្យខ្ញុំមានកម្លាំងអីនឹងធ្វើចូលខ្ញុំក៏ព្យាយាមធ្វើ content ផ្សេងទៀតដែលឲ្យបានចេញមុខផុសទៅបាទចង់សង្ឃឹមថាបងប្អូននឹងចូលរួមទស្សនានៅវីដេអូរបស់ខ្ញុំបន្តទៀតបាទចឹងជួយកម្លាំងចិត្តខ្ញុំទាំងអស់គ្នាបាទខ្ញុំនឹងធ្វើវីដេអូបន្តហើយវីដេអូដែលអ្នកទាំងអស់គ្នាចង់ខ្ញុំធ្វើវីដេអូអ្វី comment នៅខាងក្រោមខ្ញុំនឹងធ្វើវីដេអូតាមបងប្អូន comment បាទអញ្ចឹងមានតែប៉ុណ្្នឹងទេគឺកណេះនិយាយរឿងយូរតិចដោយសារតែនឹកអ្នកទាំងអស់គ្នាហើយក៏អារម្មណ៍ក្នុងខ្លួនចង់ប្រាប់ទាំងអស់គ្នាដែរប៉ុន្តែដោយសារតែបាត់អ្នកទស្សនាទៅក៏ខ្ញុំអត់ខ្ជិលចេញវីដេអូមកប្រាប់ពីហេតុផលហ្នឹងអញ្ចឹងណាបាទអញ្ចឹងអារម្មណ៍ដែលខ្ញុំនិយាយខ្ញុំមានអារម្មណ៍ថារំថត់ចិត្តហើយក៏ខ្ញុំខានធ្វើវីដេអូយូរទៅក៏មានអារម្មណ៍ថាដូចជាមនុស្សថ្មីម្ដងទៀតតែយ៉ាងណាក៏ខ្ញុំជាកាលមុនខ្ញុំរៀនស្គមមករឿងធាត់ជាមុនណាស់អ្នកនរគ្នាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេហើយបើអ្នកនរគ្នាចង់ឲ្យខ្ញុំធ្វើវីដេអូបន្តទៀត comment ខាងក្រោមខ្ញុំនឹងមើល comment របស់បងប្អូនបាទចង់ពីខ្ញុំបាទហ៊ុនសារ៉ាតសូមអរគុណនិងក៏សូមជម្រាបលាបាយ